ខ្ញុំឈ្មោះបញ្ញាជាមគ្គទេសនាំផ្លូវលោកចំនួន3ថ្ងៃនៅទីនេះអូលោកវាសនាធ្លាប់ដឹងខ្លះខ្លះពីឋានរុអេនេះគឺជាសាលធ្វើសវនកម្មរបស់ស្ដេចយមរាជកាលគេមិនទាន់លោកនឹងនៅរួមធ្វើការរកស៊ីអីដែរគឺជាអ្នកដឹកនាំរឿងនោះអីនេះជានិមិត្តសញ្ញានៃឋានរុលោកបង្ហោះរូបថតនៅទីនេះក្នុង Facebook ក៏បាទអត់បានទេរុអាយកាធ្លាប់បើយើងជាមនុស្សល្អហេតុអ្វីក៏ឲ្យខ្ញុំបានពេលវេលានឹងនាំយកមនុស្សដែលមិនល្អចាក់ចេញពីជីវិតរបស់យើងធ្លាប់ទុំនេះចឹងហ៎ចាលោកជាមនុស្សល្អអត់ឲ្យខ្ញុំស្គាល់ស្នេហ៍រួចទៅវិញស្គាល់ស្នេហ៍មួយផ្លែខ្ញុំជាជនតាវវ័យខុសច្បាប់ខ្ញុំមកដល់ទីនេះដោយចៃដន្យប៉ុណ្ណោះអរគុណរួអ្វីៗពីណាសំខាន់នេះមែនអនុស្សាវរីយ៍មិនអាចបំភ្លេចបាន